តាមយក្សណៈដៃរឿងមីលីដួងចិត្តហ្នឹងគឺគាត់បណ្ដុះទឹកចិត្តខ្លាំងមែនទែនទោះបីថានារីដឹងជាទីស្រឡាញ់ប៉ុន្មានដោយពេលដែលទឹកដីបាត់បង់ទៅហើយហ្នឹងគឺថាខ្លួនបដិសេធអីខាតមិនទទួលយកហើយក្នុងនាមជាអភិបាលរងខេត្តទៅទៀតសមត្ថចិត្តចូលបម្រើកងទ័ពឧទាហរណ៍រឿងមហាចៅនៅទល់ដែនរបស់អ្នកនិពន្ធសាងសវ៉ាតគេអ្នកនិពន្ធលោកបង្អើវបង្ហាញពីចៅខេត្តខ្មែរមួយនៅទល់ដែននៅប្រទេសវិជ័យហ្នឹងបងតែលោកកំពុតនឹងឯងហើយលោកមានកូនពីរកូនមួយឈ្មោះមីណុនកូនទី2ឈ្មោះកាម៉ាទស្សនៈទាំងពីរហ្នឹងគឺខុសគ្នាកូនបងគឺថាស្រឡាញ់ជាតិមាតុភូមិដាច់ខាតកូនប្អូនហ្នឹងទៅតាមឪពុកគេនេះចង់យកទឹកដីខ្លួនចុះចូលមួយសៀមតែកូនបងអត់ព្រមដាច់ខាតសុខចិត្តចូលរួមជាមួយនឹងកសិករធ្វើម៉េចបះបោតស៊ូដណ្ដើមយកទឹកនឹងដីវិញយុវជនបុនធឿនណាមិនមែនជារឿងកំសត់តិចតួចឯក្នុងជីវិតទី1ឪពុកដែលធ្លាប់ជាអុកញ៉ាធ្លាប់ជាដង្ខៅនេះរស់ស៊ីខាតលិចទូកពុកចៅកណ្ដាលទន្លេមិនខាតតិចតួចឯចំពាក់បំណុលគេវ៉ាន់កដីទីផ្ទះសម្បែងនៅធនាគារទី2ដែលធំមែនតើណានារីទីស្រឡាញ់របស់ខ្លួនដែលជាប់ពីតាំងក្មេងទៅបានម្ដាយនេះហ្នឹងផ្ដាច់ពីទស្សនៈខ្មែរយើងមួយលោកនិយាយថាម៉េចកុំបង្អាប់គោយើងគោគេយើងមិនបានទេទៅចេះគួរទៅលើកតម្កើងដោះកំណត់មិនឲ្យយុវជននឹងមានមោទនភាពនឹងខំប្រឹងប្រែងទៅអ្នកដែលឲ្យគតិបណ្ឌិតហ្នឹងគឺតួអង្គកូនប្រុសក្រៅពលឺព្រះច័ន្ទហ្នឹងឯងសម្ដេចតេជោចាន់ដូចថាកូនអ្នកស្រែក៏មានលទ្ធភាពរៀនបកកែដូចគ្នាដែរបាទមិនចាំបាច់តែកូនអ្នកក្រុងទេជាទស្សនៈ logic មួយថ្មីនេះគឺច្បាប់យោធាដែលជំរុញឲ្យយុវជនមួយចំនួននៃស្ម័គ្រចិត្តនឹងអាចដាក់ពាក្យទៅធ្វើជាយោធាបានហើយច្បាប់យោធានេះគឺមានកំណត់អាយុចន្លោះពី18ទៅដល់25ឆ្នាំបើយើងផ្អែកទៅលើសន្និបាតរបស់ក្រសួងអប់រំកាលពីឆ្នាំ2024 25សរុបទាំងសិស្សដែលចាប់បាក់ឌុបនិងនិស្សិតដែលកំពុងរៀននៅមហាវិទ្យាល័យគឺមាន4លាននាក់4លាននាក់នៃប្រជាជន18លាននាក់គឺស្មើនឹង 22.22% ចឹងឃើញថាអត្រានៃប្រជាជននោះគឺច្រើនមែនទែនលោកគ្រូហើយជាទូទៅពិភពលោកកំពុងតែសន្និដ្ឋានថាប្រទេសកម្ពុជាមានសក្តានុពលយុវជនច្រើនណាស់គួរតែបណ្ដុះស្មារតីឲ្យគាត់ស្នេហាជាតិស្រឡាញ់ទឹកដីអាចពេញចិត្តចូលធ្វើទាហានតាមរយៈការកំណត់របស់រដ្ឋាភិបាលដោយរបៀបណាទៅតាមរយៈទស្សនៈអក្សរសិល្ប៍តាមរយៈស្នាដៃអក្សរសិល្ប៍ជាច្រើនហ្នឹងគេបានបណ្ដុះទឹកចិត្តមនុស្សខ្មែរហ្នឹងយុវជនខ្មែរហ្នឹងឲ្យមានទឹកចិត្តស្នេហាជាតិឲ្យមានទឹកចិត្តស្រឡាញ់ទឹកដីរបស់ខ្លួនតួយ៉ាងដូចជាលោកនូហាចតាមរយៈស្នាដៃរឿងមីលីដួងចិត្តហ្នឹងគឺគាត់បណ្ដុះទឹកចិត្តខ្លាំងមែនទែនទោះបីថានារីដឹងជាទីស្រឡាញ់ប៉ុន្មានដោយពេលដែលទឹកដីបាត់បង់ទៅហើយហ្នឹងគឺថាខ្លួនបដិសេធអីខាតមិនទទួលយកហើយក្នុងនាមជាអភិបាលរងខេត្តទៅទៀតសមត្ថចិត្តចូលបម្រើកងទ័ពភ្លាមតែម្ដងគេភ្លាមតែម្ដងនេះជាស្នាដៃមួយដែលអ្នកនិពន្ធបានបង្កប់នៅទស្សនៈបង្កប់នៅគំនិតបណ្ដុះនៅទស្សនៈស្នេហាជាតិដល់យុវជននឹងឯងហើយមានរឿងជាច្រើនទៀតឧទាហរណ៍រឿងមហាចៅនៅទល់ដែនរបស់អ្នកនិពន្ធសាងសវ៉ាតគេអ្នកនិពន្ធលោកបង្អើវបង្ហាញពីចៅខេត្តខ្មែរមួយនៅទល់ដែននៅប្រទេសវិជ័យហ្នឹងបងតែលោកកំពុតនឹងឯងហើយលោកមានកូនពីរកូនមួយឈ្មោះមីណុនកូនទី2ឈ្មោះកាម៉ាទស្សនៈទាំងពីរហ្នឹងគឺខុសគ្នាកូនបងគឺថាស្រឡាញ់ជាតិមាតុភូមិដាច់ខាតកូនប្អូនហ្នឹងទៅតាមឪពុកគេនេះចង់យកទឹកដីខ្លួនចុះចូលមួយសៀមតែកូនបងអត់ព្រមដាច់ខាតសុខចិត្តចូលរួមជាមួយនឹងកសិករធ្វើម៉េចបះបោតស៊ូដណ្ដើមយកទឹកនឹងដីវិញអញ្ចឹងគេបង្ហាញប្រាប់ថាសូម្បីតែនៅក្នុងក្រុមគ្រួសារមួយដែលបានងាកទៅកាន់កណ្ដោះហើយក៏នៅតែមានជនជាតិខ្មែរខ្លះទៅម្បាននៅតែស្រឡាញ់វប្បធម៌របស់ខ្មែរបើអ្នកនិពន្ធសាងសវ៉ាតរឿងមហាចៅទល់ដែនល្អមែនទេគាត់បំផុសនៅទឹកចិត្តកម្មករកសិករមនុស្សខ្មែរយុវជននឹងឲ្យហ៊ានលះបង់ជីវិតបិចឲ្យការពារទឹកដីបិចព្រោះបើកណាអត់មានទឹកដីគឺជាតិសាសន៍នឹងក៏វាបាត់បង់ទៅដែរមានរឿងមួយដែលខ្ញុំចាប់អារម្មណ៍គឺរឿងកូនប្រុសកោមពន្លឺព្រះច័ន្ទពេញបរមីដែលក៏ឆ្លុះបញ្ចាំងអំពីជីវិតនៃការតស៊ូពុះពៀរបស់តួអង្គដែលតួអង្គហ្នឹងឥឡូវមិនទាន់ទៅណាទេនៅពេលបច្ចុប្បន្នគឺសម្ដេចតេជោហ៊ុនសែននៅតែម្ដងតើពេលហ្នឹងគឺគាត់បានយកការចូលសមរភូមិការធ្វើទាហានដើម្បីរំដោះទឹកដីតើរឿងនេះវាអាចឆ្លុះបញ្ចាំងអំពីការបណ្ដុះស្មារតីយុវជនឲ្យស្រឡាញ់ស្នេហាជាបូរណភាពទឹកដីទេលោកបាទរឿងហ្នឹងយើងឃើញថាជារឿងមួយល្អដែលផ្ដល់គតិមួយដល់យុវជនខ្មែរតាមពិតតួអង្គក្នុងរឿងហ្នឹងគាត់ស្រឡាញ់ណាស់ការសិក្សាគេណាប៉ុន្តែពេលដែលជាតិនឹងបែកបាក់បាទការស្រឡាញ់ការសិក្សាប៉ុន្មានដែរទុកម្ដងសិនជាតិជារឿងធំ
ជានេះគាត់ត្រូវតែលះបង់ជីវិតចុះទៅព្រៃដើម្បីធ្វើមិនតស៊ូរំដោះជាតិនឹងឯងនេះជារឿងមួយដែលអប់រំយុវជនហ្នឹងប៉ុន្តែតួអង្គនៅអត់ភ្លេចនៃការសិក្សាទេ បាទនេះតែមានការសិក្សាជាប្រចាំនេះជាតួអង្គក្នុងរឿងបានលើកតម្កើងតម្លៃចំណេះដឹងហើយលើកតម្លៃចំណេះដឹងក្រៅពីអ្វីហៅថាតស៊ូរំដោះជាតិក៏ខិតខំអភិវឌ្ឍខ្លួនឯងខិតខំអភិវឌ្ឍជនរួមជាតិជាពិសេសមិត្តភ័ក្តិដែលនៅរួមចំនួនជាមួយគ្នាបាទល្អមែនតើរឿងហ្នឹងខ្ញុំបានអានតទៅចប់កូនប្រុសក្រៅពលឺប្រច័នហ្នឹងជារឿងបែបប្រវត្តិសាស្ត្រ បាទហើយតួអង្គអត់ទាន់ទៅណាទេតួអង្គកំពុងតែនៅដឹកនាំប្រទេសបច្ចុប្បន្នហើយជាបច្ចុប្បន្នហ្នឹងក៏ជាប្រមុខរដ្ឋស្ដីទីដែរតាមទិន្នន័យរបស់ក្រសួងអប់រំបានបញ្ជាក់ថាទាំងសិស្សវិទ្យាល័យនិងនិស្សិតនៅមហាវិទ្យាល័យសរុបទាំងអស់មាន4លាននាក់បើគិតជា%ស្មើនឹង 22.22% នៃប្រជាជន18លាននាក់តែយើងគួររកយុទ្ធធម៌ឲ្យគាត់ទៅមិនដើម្បីឲ្យគាត់នឹងស្រឡាញ់ជាតិស្នេហាជាតិហើយកុំឃើញមួយពីរខូចវាយអួរទាំងអស់ហ្នឹងគឺថាវាយអួរណាហើយយើងគួរធ្វើម៉េចអរគុណមិញបងប្អូនបានលើកតួអង្គឯកនៅក្នុងរឿងកូនប្រុសក្រោមពលឺប្រចាំបាទយល់ទេលោកនៅមានបញ្ជនហើយលោកជាថាអង្គនាំសពថ្ងៃលោកតែមានប្រសាសន៍ជាកតិបណ្ឌិតល្អណាស់លោកថាម៉េចកុំមើលដើមឈើមកដើមសូមមើលព្រៃទាំងមូលដូច្នេះកុំមើលយុវជនម្នាក់ពីរដែលនៅក្នុងសង្គមខូចខលសូមមើលយុវជនខ្មែរទាំងអស់ទេនៅយុវជនខូចខលនៅប្រទេសណាក៏មានដែរទេសចម្រើនជឿនលឿនរហូតដោយសហរដ្ឋអាមេរិកជប៉ុនស៊ុយអែតហ្វាំងឡង់ក៏មានអត់ជាផុតទេប៉ុន្តែយើងមើលតើយុវជនទាំងអស់វាមិនតាមតែគេនិយាយថាអូយុវជនខ្មែរខូចខលជិះម៉ូតូបរហោះអីហ្នឹងប្រហែលជាបុកគ្នាងាប់អស់ហើយមើលទៅវាគ្មានទេយើងកុំយកទស្សនៈម្នាក់ពីរយកមកដាក់យុវជនខ្មែរទាំងអស់ហើយខ្ញុំក៏ចង់រំលឹកតិចដែរតួអង្គឯកក្នុងរឿងហ្នឹងក៏លោកអប់រំកូនលោកល្អណាស់មុននឹងលោកអប់រំគេលោកអប់រំកូនលោកសប្តាហ៍កូនលោកបានល្អទាំងអស់គឺប្រកបដោយគំនិតរបស់លោកខ្ញុំចាំពេលលោករៀបចេញទៅក្រៅប្រទេសហើយកូនលោកត្រូវចូលសាលារៀនគាត់ដូចកាន់ដៃកូនចូលសាលាសិនណាជាការមួយមើលខិតខំថែរក្សាដល់យុវជនតំពាំងល្អបានយើងបានរស័យល្អអញ្ចឹងសូមឲ្យអស់លោកទាំងឡាយកុំយល់ឃើញថាយុវជនខ្មែរសិតជំនួសខលខូចយើងចឹងខុសហើយបាទមានមនុស្សម្នាក់ពីរនាក់នៅក្នុងចំណោមមនុស្សរាប់ម៉ឺននាក់ឲ្យយើងទៅបោទៅអស់ទៅមិនកើតអត់ទេយុវជនខ្មែរជាទូទៅសិតតែជាអ្នកដែលគោរពទៅតាមប្រពៃណីរបស់ដូនតាយកតាមប្រពៃណីរបស់ដូនតាជាកុំយកទៅបោបញ្ចូលតែវាអត់ទៅគ្នាទេបាទបច្ចុប្បន្នភាពនេះបើតាមទស្សនៈនៃការឆ្លងកាត់ជីវិតរបស់លោកគ្រូពលលោកគ្រូធ្លាប់ឆ្លងកាត់សម័យសង្គ្រាមស៊ីវិល3ឆ្នាំ8ខែ20ថ្ងៃហើយទន្ទឹមនេះទៀតសោតថ្មីនេះប្រទេសកម្ពុជាយើងទើបតែឆ្លងកាត់សង្គ្រាមតាមបន្ទាប់ព្រំដែនដែល2ដងវាយគ្នានឹងគឺលើកចុងក្រោយថៃប្រើ F16 ទម្លាក់រហូតទៅដល់សំពៅលូនតាមបន្ទាប់ព្រំដែនមានប្រវាហើយខ្ញុំក៏នៅក្នុងទស្សនវិជ្ជានោះដែរនៅពេលដែលខ្ញុំចុះទៅយកព័ត៌មានលោកគ្រូយុវជនយើងដែលកំពុងតែរៀនពួកយើងនៅក្នុងស្រុកខ្មែរយើងយុវជនយើងរាប់ចាប់ពី35ឆ្នាំមកដល់18ឆ្នាំ18ឆ្នាំចុះក្រោមទៀតអាច15នេះគឺកំពុងតែជាខ្លាយទៅជាកោសិកាសង្គមមួយដ៏មានសារៈសំខាន់ណាក្នុងបរិបទនៃទស្សនៈជាអប់រំតាមរយៈអក្សរសិល្ប៍តើយើងគួរតែលើកទឹកចិត្តគាត់បែបណាដើម្បីឲ្យគាត់នឹងមានគំនិតសុតិធិនិយមជាមួយនឹងបរិយាកាសនៃការរីកចម្រើនជឿនលឿនបច្ចេកវិទ្យា technology ច្រើនមែនទែនប្រកួតប្រជែងមែនទែនតែយើងគួរលើកទឹកចិត្តគាត់មិនពីព្រោះគាត់គឺជាតំពាំងដាក់ស្នងរស័យបានល្អកន្លែងហ្នឹងសំណួរល្អណាស់ខ្ញុំអធិស្ឋានស្នាដៃរបស់លោកនូហាចមួយទៀតទៅចុះរឿងផ្កាសពូនយុវជនបុនធឿនណាមិនមែនជារឿងកំសត់តិចតួចទេក្នុងជីវិតទី1ឪពុកដែលធ្លាប់ជាអុកញ៉ាធ្លាប់ជាដង្ខៅនេះរស់ស៊ីខាតលិចទូពុកចៅកណ្ដាលទន្លេមិនខាតតិចតួចទេចំពាក់បំណុលគេវ៉ាន់កដីធីផ្ទះសម្បែងនៅធនាគារទី2ដែលធំមែនតើណានារីទីស្រឡាញ់របស់ខ្លួនដែលជាប់ពីតាំងក្មេងទៅបានម្ដាយនេះហ្នឹងផ្ដាច់ពីបាទគឺនេះនាំឲ្យយុវជនបុនធឿនបើដូចយុវជនអតីតហ្នឹងគេវង្វេងដើរផ្ដេសផ្ដាស់ដើរជក់គ្រឿងញៀនផឹកស្រាដើរលេលោកាប់ចាក់អីតតែតែយុវជនបុនធឿនអត់ទេតាំងចិត្តមុតមមខិតខំរៀនសូត្រលើដើមរហូតដល់ពេលរដូវវ៉ាកងយុវជនបុនធឿនអត់បានដើរលេងទេយុវជនបុនធឿនត្រឡប់ទៅផ្ទះខ្លួនឯណៃបាត់ដំបងហើយបានទៅសុំលោកឪពុកតែលោកបុនធឿនបានទៅប្រាប់ចឹកបន្ថនចឹកជិបសុំទៅជួយធ្វើស្រែចម្ការម្ដាយនិងប្អូនស្រី
chắc bọn nó là phép tới bọn thuyền với ta cồn chỗ bay ở phục tẹt con co phầnนั้นở phục mình ao cồn bao bom cá sắc xa thì không thể riêng tới bọn thuyền tha cách cá sao chia cách cá sắc xa bọc nhom thua ở hai phục chắc nhom chọn chuối mà đái ổn thì mũi tí phí chọn ở vía rồi hay là hơi cua bảo thu đừng à phải nhà tam tăng không mà rồi ខិតខំប្រឹងតែសាងហើយ เนี่ยดิปนบานบัดดอกទឹកចិត្តស្រឡាញ់យុវជនឲ្យយុវជនស្រឡាញ់ការសិក្សាบัดดอกយុវជនឲ្យមានចរិតទូទៅនៅក្នុងសង្គមគឺនេះជារឿងធំណាស់ហើយមិនមែនទេរឿងហ្នឹងមែនមានរឿងច្រើនទៅទៀតដែលគេបណ្ដុះមកដល់សម័យ digital ណាយ៉ាខ្ញុំសូមជម្រាបពួកខ្ញុំធ្លាប់ធ្វើដំណើរទៅចាមប្រទេសដែរមិនមែនកូនចៅអ្នកក្រៅនឹងប្រកាសជាកូនខ្មែរបានទេអត់ទេផ្នែក digital ហ្នឹងកូនខ្មែរសពថ្ងៃនឹងប្រកាសណាបាទហើយបើភាសាបរទេសមួយនិយាយឡើងល្អបងជួនកាលប្រកាសជាងជនជាតិគេក្បែរយើងនឹងតែទៀតផងទេដូច្នេះកុំបង្អាប់ខ្លួនយើងផងទស្សនៈខ្មែរយើងមួយលោកនិយាយថាម៉េចកុំបង្អាប់គោយើងគោគេយើងមិនបានទឹមទេដូច្នេះគួរតែលើកតម្កើងដល់កំណត់មិនឲ្យយុវជននឹងមានមោទនភាពនិងខំប្រឹងប្រែងទៅដូច្នេះល្អណាស់សម័យ digital ហ្នឹងគឺយុវជនខ្មែរទទួលយកឲ្យពេញចិត្តយកបាទលោកនាងជាទីគោរពប្របានលោកអ្នកកំពុងតែទស្សនាកិច្ចសម្ភារពិសេសដែលយើងទៅជែកជំវិញការបណ្ដុះស្មារតីយុវជនឲ្យស្នេហាជាតិតាមរយៈអក្សរសិល្ប៍ដែលមានវត្តមានរបស់លោកគ្រូសុំជំនុំអនុប្រធានសមាគមអក្សរសិល្ប៍ខ្មែរជជែកវែកញែកពិភាក្សានិងលើកឡើងអំពីគុណតម្លៃរបស់យុវជនដែលជាទំពាំងស្នងរស័យរបស់ប្រទេសមួយស្រុកមួយតំបន់មួយឃុំមួយជាពិសេសគឺប្រទេសកម្ពុជាតែម្ដងលោកគ្រូខ្ញុំសូមភ្ជាប់បន្តិចទៀតចា៎ដោយសារតែយើងបានលើកឡើងអំពីគុំសរសើរគោគេអីកណ្ដាលយើងសរសើរគោខ្លួនយើងមកបើមិនចឹងទេដល់ដើមជួស្រែក៏បានជួស្រែទេហើយនៅពេលបច្ចុប្បន្ននេះខ្ញុំឃើញរឿងមួយដែលមានការជជែកដេញដោលច្រើនហ្នឹងគឺជំវិញរបៀបនៃការគិតនៅក្នុងការជឿនលឿននៃជីវភាពរបស់យុវជនអ្នកខ្លះថាអូកូនគេមន្ត្រីរាជការអ្នកមានគេរៀនសាលាល្អអ្នកខ្លះនិយាយថាអូកូនគេជាអ្នករស់ស៊ីខ្ពស់គេរៀនសាលាថ្លៃមួយឆ្នាំបងរាប់ម៉ឺនណាប៉ុន្តែឆ្នាំនេះខ្ញុំសង្កេតឃើញសិស្សបកាយកណិតទូទាំងប្រទេសបែរជាចាក់ចេញពីខេត្តព្រៃវែងដែលជាខេត្តមួយដែលយើងគិតថាអូមិនហើយអ្នករៀននេះគឺនិស្សិតហ្នឹងគឺយុវជនហ្នឹងគឺគាត់រៀននៅសាលាធម្មតាទៅទៀតលោកគ្រូជួយថ្លឹងបន្តិចមើលរវាងសាលាថ្លៃដែលអ្នកមានរៀនទស្សនៈទូទៅនិយាយកូនដែលមានជីវភាពមធ្យមនិងក្រោមមធ្យមនៅតាមទីខេត្តតើរៀនហ្នឹងវាអាស្រ័យទៅលើសាលានឹងទាំងស្រុងឬក៏អាស្រ័យទៅលើការតាំងចិត្តខិតខំប្រឹងប្រែងរៀនសូត្រដោយរឿងបុណ្យធឿនដែលលោកគ្រូលើកឡើងមុនហ្នឹងសំណួរនេះល្អណាស់ជាដំបូងខ្ញុំចង់ឲ្យបងអូនហើយអស់លោកវិស័យយល់ឃើញចេះបន្តិចអ្នកដែលឲ្យគតិបណ្ឌិតហ្នឹងគឺតួអង្គកូនប្រុសក្រៅពលឺព្រះច័ន្ទហ្នឹងឯងសម្ដេចតេជោច្រើនដូចថាកូនអ្នកស្រែក៏មានលទ្ធភាពរៀនបកកែដូចគ្នាដែរបាទមិនចាំបាច់តែកូនអ្នកក្រុងទេជាទស្សនៈ logic មិនខ្ញុំឲ្យឧទាហរណ៍មួយទៀតបងអូនទទួលទានត្រីខ្ញុំឧបមាថាត្រីបាទត្រីពោឬក៏ត្រីព្រួលឬក៏ត្រីឆ្កោ1គីឡូតែនោះវាថ្លៃឧទាហរណ៍1គីឡូ 4-5 ម៉ឺនតែកូនកសិករគាត់ទទួលទានកូនត្រីកំភ្លៀងកូនត្រីកឹមកូនត្រីទូចនោះទេបាទត្រីវ៉ាបាទ1គីឡូដែរបាទបងតិចច្រឡំថាត្រីឆ្កោកត្រីព្រួលអីហ្នឹងល្អជាងកូនត្រីច្វាហ្នឹងអាកូនត្រីកំភ្លៀងហ្នឹងអត់ទេណា1គីឡូដូចគ្នាប្រូតេអ៊ីនដូចគ្នាប៉ុន្តែអ្វីដែលល្អជាងទៀតអាកូនត្រីតូចហ្នឹងចាក់អឹងច្រើនចាក់អឹងវាសម្បូរដោយសារធាតុកាល់ស្យូមដែលអាត្រីធំយើងអត់ហ៊ានទៅពៀឆ្អឹងទេដូច្នេះទស្សនៈរបស់ចូលលោកបង្ហាញនេះជាទស្សនៈមួយល្អមែនតើកុំយល់ឃើញថាកូនអ្នកធំបានរៀនបានធំកូនអ្នកតូចក៏រៀនបានធំនាយករដ្ឋមន្ត្រីសប្តាហ៍ថ្ងៃនេះពេលដែលលោកប្រសូតមកហ្នឹងលោកនៅក្នុងស្ថានភាពមួយលំបាកណាស់ក្នុងសម័យខ្មែរក្រហមចឹងតែម្ដាយរត់ទឹកដោះអត់គ្មានពលរត់លូនអីហើយមកដល់ភ្នំពេញហ្នឹងគឺក្នុងស្ថានភាពមួយលំបាកណាស់ហើយខ្ញុំមិនជឿរៀនបកកែឲ្យខ្លាយជានាយករដ្ឋមន្ត្រីបានមិនមែនតែជនជាតិខ្មែរទទួលថាបកកែតែរៀននៅស្រុកគេក៏បកកែហើយអេរិយាបថរបស់លោកល្អមែនតើជានេះដូចឪពុកលោកផ្ដើមចេញពីវត្តបាទកូនក្មេងនៅវត្តបាទកូនសិស្សវត្តជាការអប់រំល្អណាស់ឃើញទេហើយកូនរបស់លោកទៀតក៏ស្គាល់តម្រាយតាមឪពុកអានេះហើយតំពាំងដែលស្នងរស័យអញ្ចឹងមិនចាំបាច់តែកូនអ្នកធំអ្នកមានទេចំណោមកូនលោកនៅមានតន់អីមានបរិបូរអាហារនៅក្នុងសម័យប៉ុលពតមិនយកមានប្រាជ្ញាបាធីដូចគេអញ្ចឹងហើយបានលោកបង្ហាញណាថាមិនចាំបាច់តែកូនអ្នកធំកូនអ្នកមានទេកូនអ្នកស្រែកូនកម្មករក៏មានវាសនាទៅដែរប៉ុន្តែធ្វើម៉េចឲ្យយើងតាំងចិត្ត
tăng chất tăng chất thá như không prăng thơ ảnh năng gọi bạn vô sạch đây tăng chất chỉ lương thông nè xem mà lúc nhé tăng chất đó là nát cốt con ấyคือkhuôn gì nè và cả là cái tăng chất thá chủng này đấng tiền lái việc bằng cá ở vây từng ở nơi lưng phục lục vì phục lục ní cá lái ăn miên atite na bằng cá ở dưới thế sập hơi ní tù sập nên sập liệm bẹ sập bãi trứng cứ một lúc nẹp bằng cá một lúc nãy nẹp cá cứ một lúc đại quan từ tua cả ấp rồi chẳng chứ thấy ta ấp rung dùng chân chứ ấp rung sập toa cao ở dưới ở squan đi tầm lấy đấy chủng này đấngถ้าchủng này đấng nâng hai chữ cứ sập khăn ở bờ dưới khoan là sờ lánh chiết trong bàn cà phê chiết bờ dưới ở sầm mặt việtแต่cà phê chiết mày tật chẳng dứt tới thế ấp đúng tới thì không phân biệt sâu về đó bà dứt khăn kia dứt tới để tăng chất khuôn dứt tới ta ấp đúng ta miễn chụp này đang kỳ che đọc dứt ta che lực kỳ đọc đểเขาnhất cái smart kia để đây chỉ riêng mũi lọ mình thếลูกไปจนมานะใช่ไหม học sập chiêng hả học sập chiêngลูกบ้านจะทลอบฉลองกัดสมัยไม่ก็หอมไหมเป้ได้สมัยไม่ก็หอมลูกnơiตีนะเขาสถานพิมพ์ไม่ได้ไอ้บริยานติดบ้านเลยสถานพิมพ์ในขนมสมัยกัมพูชีพิจตายอย่างปีบาทนะพวกខ្ញុំនៅสมัยហ្នឹងជាយុវជនជំទង់នៅអង្គភាពតួកសាំងហើយអ្នកណាមួយបើដឹងអង្គភាពតួកសាំងហ្នឹងសិតតែដឹងថាស្ថានភាពរស់នៅរបៀបម៉េចហើយពិបាកមែនទេគ្រាន់តែគោតែស៊ីស្លឹកស្វាយមួយណាក៏គេយកទៅចាប់ចោលវាយចោលគេថាបំផ្លាញសម្បត្តិព្រះអង្គការហើយបបរាវអត់មានគ្រាប់ក៏មានគ្រាប់អង្គតែមួយគ្រាប់ពីរគ្រាប់3ស្លាបព្រាទេមកពេលសិនថាមិនគិតថាបានប៉ុណ្ណឹងអញ្ចឹងបាទខ្ញុំតាំងចិត្តខ្ញុំថាអ្នកណាក៏ដោយរំដោះខ្ញុំចេញមកខ្ញុំស្ម័គ្រចិត្តខ្ញុំបំរើអ្នកក្នុងរួមមនុស្សខ្មែរស្គាល់គុណស្គាល់ទោសបាទ79ចុះ80គឺស្ថានភាពគឺបានរំដោះប្រទេសពីសម័យសង្គ្រាមស៊ីវិលហើយលោកគ្រូពេលចប់សង្គ្រាមស៊ីវិលលោកគ្រូបញ្ជនមក10ឆ្នាំជាងជិត20ឆ្នាំអញ្ចឹងចូលមកគឺផឹងរៀនតែប៉ុណ្ណឹងអត់ទេចូលមកព្រាមយើងទៅធ្វើជាប្រធានយុវជនបាន2-3ឆ្នាំហើយបាទខ្ញុំគិតទៅដល់83ខ្ញុំគិតទៅទេបើខ្ញុំនៅធ្វើការអញ្ចឹងចំណេះដឹងខ្ញុំវាតិចតួចហើយខ្ញុំធ្លាប់មើលតម្រាយពីសង្គមពិភពលោកតែមួយគេយកចំណេះដឹងទៅអភិវឌ្ឍដូច្នេះក៏រត់មករៀននៅភ្នំពេញមកអញ្ចឹងក៏មកលោកគ្រូនៅណានៅស្អាងទេនៅស្អាងនៅខេត្តកណ្ដាលខ្ញុំសុំសួរខ្លីបន្តិចចុះថាចុះលោកគ្រូតាំងចិត្តរបៀបម៉េចក្រោយសង្គ្រាមបានបញ្ចប់ទៅរត់មករៀនរហូតដល់បានបណ្ឌិតនេះហើយឥឡូវខ្លាយទៅជាអនុប្រធានសមាគមអក្សរសិល្ប៍នេះមានទាំងទស្សនៈមានទាំងផ្នត់គំនិតមានទាំងការអប់រំចោះឲ្យកូនសិស្សច្រើនចំនួនមែនតើដែលលោកគ្រូបានបណ្ដុះបណ្ដាលជីដូនជីតាខ្ញុំគាត់តែងតែប្រាប់ខ្ញុំតាំងពីខ្ញុំនៅក្មេងៗគាត់ថាកើតជាមនុស្សកុំឲ្យដើរកោងខ្នងអោនត្រូនដាក់គេអីហើយបើចៅឯងចង់ធ្វើម៉េចកុំឲ្យដើរត្រូនដាក់គេនឹងមានតែវិជាទេវិជាហ្នឹងគឺធ្វើឲ្យយើងខ្ពស់មុខខ្ពស់មាត់ធ្វើឲ្យយើងខ្លាចជាមនុស្សដែលសង្គមត្រូវការដូច្នេះបងអូនចៅទៅរៀនមិនឲ្យអត់ណាដូច្នេះបានជាក្តីប៉ងប្រាថ្នាមួយរបស់ខ្ញុំហ្នឹងគឺការខ្ញុំតស៊ូរៀនរហូតដល់ថាបណ្ឌិតការឆ្លងកាត់តស៊ូនេះទុំតិចមានពេលខ្លះលះបង់តំណែងជាប្រធានយុវដ្ឋានមានពេលខ្លះលះបង់តំណែងជាអគ្គនាយកព្រោះយើងទៅរៀនកាន់តំណែងជួមិនបាទទៅលាលែងពួកខ្ញុំឲ្យតម្លៃឬចំណេះដឹងធំណាស់លោកគ្រូបញ្ចប់ការសិក្សាថ្នាក់បណ្ឌិតមកពីណាដែរខ្ញុំមាន2ទី3ទី1នៅរាជបណ្ឌិតសភាកម្ពុជាទី2នៅសាកលវិទ្យាល័យខាងច្បាប់សាកលវិទ្យាល័យមួយឯកជនហើយទី3នៅសាធារណរដ្ឋកូរ៉េបាទលោកគ្រូខ្ញុំសុំសួរមួយម៉ាត់ទៀតចុះពីព្រោះមុននេះយើងនិយាយអំពីការតាំងចិត្តរបស់យុវជនលោកគ្រូជាសាក្សីរស់ដែលនៅក្នុងសម័យខ្មែរក្រហមដែលក្រៅទៅពីតួអង្គកូនប្រុសក្រមលោកច័ន្ទពេញបូរមីនិងតួអង្គដទៃផ្សេងទៀតសុទ្ធតែជាសាក្សីរស់ហើយខ្ញុំឆ្ងល់បន្តិចគ្រូស្ថិតនៅក្នុងជីវភាពនៃគ្រួសារមកភ្ជុំឬក៏ក្រៅមកភ្ជុំដែរយើងដឹងហើយថាចេញពីប៉ុលពតរំដោះចេញថ្ងៃទី7មករាទាំងអស់គ្នាអត់មានអីទេសូនមកអត់មានអីមានតែជំរាបពាក់មកកាផ្លេម្នាក់ហ្នឹងទេអត់មានអីដូចគ្នាអញ្ចឹងហើយស្ថានភាពពេលនោះគួរយ៉ាប់ណាស់អ្នកដែលសិក្សាអំពីប្រវត្តិសាស្ត្រយើងទៅមើលវិញប្រទេសខ្មែរស្ថិតនៅក្នុងការហ៊ុំព័ទ្ធរបស់គេទាំងអស់បាទគេបាត់ទ្វារគេនេះហើយយើងកំពុងតែពិបាកផងគេបាត់ទ្វារផងសូម្បីតែអាសនៈនៅអង្គការសហប្រជាជាតិក៏យើងអត់បានកាន់ដែរគេនៅតែបកគលឲ្យកម្ពុជាវិបត្តិដូច្នេះយើងសម័យទៅមើលវិញទៅតើស្ថានភាពពេលនោះយើងលំបាកប៉ុន្មានខ្ញុំចង់ភ្ជាប់បន្តិចដែរណាមានកូនសិស្សគេសួរខ្ញុំច្រើនគេថាអូលោកគ្រូអប្រេសស្រួយកាលនឹងរុស្ស៊ីគេធ្វើមុនគេឆ្នាំ1990ហើយវៀតណាមធ្វើដូចមួយឆ្នាំ1990ខ្ញុំបានប្រាប់វិញថាតាមការសិក្សាស្រាវជ្រាវរបស់ខ្ញុំហើយខ្ញុំមនុស្សរស់នៅក្នុងសម័យកាលនោះទៀតអាការធ្វើការកែតម្រង់ reform នេះមិនរុស្ស៊ីទេមិនវៀតណាមទេគឺខ្មែរនេះទេធ្វើ reform មុនគេខ្ញុំចាំច្បាស់ថានៅក្នុងឆ្នាំ1985ពេលដែលសមាមិត្តហ៊ុនសែន
ខ្លាយជាឧបនាយករដ្ឋមន្ត្រីមកកាន់ជានាយករដ្ឋមន្ត្រីកាន់នោះមិនមែនឈ្មោះនាយករដ្ឋមន្ត្រីទេប្រធានក្រុមប្រឹក្សារដ្ឋមន្ត្រីលោកបានចេញគោលការណ៍មួយគោលការណ៍អីគឺបែងចែកដីធ្លីហើយពេលនោះមានភាពចម្រូងចម្រាសណាស់ព្រោះលោកនៅក្មេងជាងគេហើយលោកមិនមែនជាប្រធានបកដោយសពថ្ងៃទេចាស់ចាស់គឺអ្នកកាន់បកបើខ្ញុំខ្ញុំអត់ហ៊ានប៉ិនលោកហ៊ានលះបង់ដើម្បីជាតិទេលោកប្រឈមអញ្ចឹងបានលោកសាកល្បងអនុវត្តសហគមន៍3សហគមន៍ទី1ទី2ទី3ចុងក្រោយអាទី3ទៅធ្វើឯកជនវាជោគជ័យអារួមឯប្រវាស់នេះវាអត់ល្អបានព្រមអញ្ចឹងឲ្យបានមានការបែងចែកដីទីនៅភ្នំពេញឆ្នាំ1985អាប្លង់ស្លាប់មាត់រហូតមកដល់ឆ្នាំ2012មានបទបញ្ជា01គោលនយោបាយចាស់សកម្មភាពថ្មីអ្នកខ្លះមិនដឹងស្អីគោលនយោបាយចាស់ផងមិនដឹងស្អីសកម្មភាពថ្មីគោលនយោបាយចាស់នោះគឺគោលនយោបាយពីឆ្នាំ1985នោះការបែងចែកដីធ្លីនោះសកម្មភាពថ្មីគឺសកម្មភាពយកយុវជនដែលចុះវាស់ដីធ្លីពុកបើយើងពឹងទៅរៀនសូវយកដីយើងមានប៉ុន្មានអ្នកគេនេះជាគំនិតមួយកែតម្រង់មួយធំណាស់នៅក្នុងសង្គមខ្មែរយើងអញ្ចឹងបានជាអ្នកសិក្សាអំពីនយោបាយសិក្សាអំពីប្រវត្តិសាស្ត្រខ្មែរគេបានគាត់ថាខ្ញុំគាត់ឲ្យមើលពាក្យមួយទេ Abraham Lincoln ប្រធានាធិបតីទី16របស់សហរដ្ឋអាមេរិកបាទលោកមុនពេលបោះឆ្នោតលោកប្រើពាក្យតែមួយទេ step by step ពេលនោះលោកយកបានប្រទេសមួយដែលមេតបលោកបាយស្រាមយកបានធ្វើឲ្យលោកឈ្នះការបោះឆ្នោតនីតិកាលទី2ពាក្យ step by step មួយជំហានម្ដងវាមានម្ដងពាក្យហ្នឹងជា idiom ប្រើម្ដងសពថ្ងៃកើតនៅសម័យអាប់រ៉ាហាំគាត់តែពាក្យដែលចូលប្រើពួកហ្នឹងអត់បានមើលខ្ញុំធ្វើដំណើរជំហានគិង្គក់ឯងលោកដល់មកតោប៉ុន្តែដល់គោលដៅជិះទេអានឹងជា idiom មួយដែលអ្នកសិក្សាអំពីវិទ្យាសាស្ត្រនយោបាយអ្នកសិក្សាអំពីប្រវត្តិសាស្ត្រគួរកត់ត្រាមិនដល់ខ្ញុំនិយាយគួរកត់ត្រាយើងគួរលើកតម្កើងវីរៈជនយើងអត់តម្កើងវីរៈជនយើងសោះចុងក្រោយយើងអត់មានវីរៈជនបាទគេគឺមានវីរៈជនយើងគួរអីទៅខំបង្រៀនរបស់គេចុះរបស់ខ្មែរយើងមកកំភ្លុះយើងជាកូនចៅដែលមានពូជម្បោគឺយើងស្គាល់វីរៈជនយើងគេដែរដូច្នេះគេបង្ហើបជីតពួកក្នុងនាមជាអ្នកសិក្សាអំពីច្បាប់មួយដែរ